ប្រកបដោយបុណ្យដែលក្នុងមង្គលសូត្រនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាពុពេចកតបុញ្ញតាភាពជាអ្នកបានធ្វើបុណ្យទុកពីមុនមកអេតម្មង្គលមុតតម្មង្គឺជាមង្គលដ៏ឧត្តមកន្លែងនេះត្រូវដោះស្រាយដោយហេតុបានយើងក៏នឹងទទួលសេចក្តីទូចថ្លើមថឹងតម្រំបានផ្ទះនៅកន្លងមកជួលគេរាប់ឆ្នាំទូចចិត្តអីម្លេះទេណអីអត់មានការទុកទូចចិត្តទេពីព្រោះយើងសុខចិត្តដល់ពេលយើងសុខចិត្តចិត្តយើងវាសុខឃើញទេចាស់ផ្ទះណថ្ងៃរហូតម្ដងម៉ោងនេះពេលនេះមានតែសុខចិត្តបន្ថែមទៀតណថ្ងៃធ្វើឲ្យយើងកាន់តែមានសេចក្តីសុខហើយអ្វីដែលសំខាន់សូមកោតសរសើរដល់ញាតិញោមគ្រប់រូបទាំងអស់ដែលបានរាប់អានប្រសង់ហើយមានការតម្រង់តិដ្ឋិមានអ្នកដែលកន្លងមកទាំងយើងទាំងគេបើគុំមានពុទ្ធសាសនាយើងជួបការលំបាកច្រើនផ្នែកតិដ្ឋិយល់ដឹងនឹងគឺថានៅមានកម្រិតដល់ហើយហើយប្រជាជនខ្មែរយើងកន្លងមកនឹងច្រើនតែខ្លាចលោកផងព្រោះខ្លាចលោកឃើញលោកខ្លាចរត់គេចនឹងរហូតដល់ខ្លាចពេកទៅអត់ចេះនិយាយមួយលោកអីទៅទៀតហ្នឹងហើយឃើញលោកគង់ថាលោកអង្គុយនឹងទៅថាលោកសុគតទៅវិញក៏មានដែរណាដោយថាសគួតនឹងភាសាលោកថាម៉េចញោមខ្មែរយើងស្លាប់ហ្នឹងហើយហើយដល់ពេលយើងនិមន្តលោកជីះឡានដែលកាលវឹកថ្មនៅជីះឡានតាក់ស៊ីមកពេញអីហ្នឹងអ្នកចាប់មួយឡានហ្នឹងគេខ្វះមួយខ្វះមួយនិគុណហក់យើងហ្នឹងណាដល់ពេលឃើញយើងឈោត្រេងត្រាំងត្រេងតាំងនិគុណឲ្យមិនចូលសគួតលេងក្នុងឡានហ្នឹងបានចូលសគួតលេងក្នុងដំបងយើងភ័យដែរចុះមិនខ្ចឹងកាលប៉ុណ្ណឹងក៏ឲ្យសគួតលេងហើយក្មេងខ្មាងកូនចៅអ្នកស្រុកអីចឹងដែរពេលម៉ែឪទៅស្រែចំការទៅច្រូតកាត់អីស្ងាត់បាត់ពីផ្ទះទៅពេលលោកទៅរោគម្ដាយរោគឪពុកទៅប្រាប់បុនប្រាប់អីព្រោះនៅស្រុកស្រែអីហ្នឹងគឺសម័យមុនមានទូរស័ព្ទណាទូរស័ព្ទប្រាប់ញោមមានការអីទៅដល់ផ្ទះហ្នឹងហើយដល់ពេលកូននោះចេះរត់កិច្ចលោកដល់ពេលកិច្ចបំផុតទៅផងលោកចៅអើយមុនសគួតលេងក្រុមផ្ទះសិនទៅចាំម៉ែមកសិនចាំមានការអីចាំញ៉ៃជាមួយម៉ែហ្នឹងហើយអញ្ចឹងអាហ្នឹងចង់និយាយថាពេលដែលយើងឃ្លាតកាយឆ្ងាយទាំងចិត្តពីប្រសងអីទៅយើងអត់ដឹងសំបីតែការនិយាយស្ដីមួយប្រសងហ្នឹងក៏យើងអត់ចេះដែរដល់តែយើងបានស្គាល់ប្រសងទៅទទួលបានការណែនាំអប់រំព្រានបដៅឲ្យចេះថ្វាយបង្គំលោកឲ្យចេះនិយាយជាមួយលោកចេះស្ដាប់ធម៌ចេះធ្វើទានចេះរសាសិលរហូតអាចនឹងចេះចំណេះដឹងក្នុងពុទ្ធសាសនានឹងកាន់តែទូលំទូលាយអញ្ចឹងនេះគឺជាចំណុចវិជ្ជមានមួយដែលកើតចេញពីការសេពគប់អញ្ចឹងហើយបានក្នុងធម៌ដែលពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងនឹងភាពរីកចម្រើនចេះតែរីកចម្រើនទៅនឹងមានកត្តា4ដែលសំខាន់
ដែលក្នុងធម៌ហ្នឹងហៅថាចក្កធម៌ហ្នឹងគឺជាកង់វិលទៅរកភាពរីកចម្រើនទី1បដិរូបទេសវាសៈដោយសារយើងទាំងអស់គ្នាហ្នឹងកើតមកឋិតនៅក្នុងប្រទេសដ៏សំគូគឺប្រទេសដែលមានពុទ្ធសាសនាប្រទេសអត់មានសង្គ្រាមរាល់ថ្ងៃនេះហ្នឹងហើយហើយទី2យើងបានសាបគប់សប្បរោះសប្បរិសោប្រសង្ឃសេវៈហ្នឹងហើយសាបគប់ប្រសង្ឃសាបគប់អ្នកចាស់អ្នកដឹងហើយទាំងកូនចៅមួយចំនួននិងទាំងកូនបង្កើតទៅកូនប្រសាហ្នឹងគឺបានរៀននៅក្នុងសកលវិទ្យាល័យពុទ្ធសាសនាទៀតដល់អញ្ចឹងកាន់តែចេះដឹងច្រើនទៅច្រើនទៅហ្នឹងហើយហើយទី3អូខាងណែណែហ្នឹងហើយហ្នឹងនិយាយទាំងអស់គ្នាហ្នឹងអ្នកខ្លះហ្នឹងថានិយាយថានិយាយទាំងអស់គ្នាអត់ច្រឡំទេលោកគ្រូលោកប្រាប់ហើយថាមានបើហើយមួយទៀតគឺសัทធម្មសវណ្ណังគឺយើងបានស្ដាប់ព្រះសัทធម្មហ្នឹងហើយហើយចុងក្រោយហ្នឹងគឺពុពេចកតបញ្ញតានេះឯងភាពជាអ្នកបានធ្វើបុណ្យទុកពីមុនមកហ្នឹងក៏ជាផ្នែកមួយដែលធ្វើឲ្យយើងកាន់តែរីកចម្រើនទៅរីកចម្រើនទៅបើយើងខ្វះបុណ្យយើងជួបបញ្ហាហើយយើងមិនអាចដោះស្រាយបានជីវិតកាន់តែលិចលង់ទៅលិចលង់ទៅងើបមិនរួចដូច្នេះឱកាសដែលយើងសាងបុណ្យសាងកុសលបន្តទៀតនឹងក៏អត់មានដែរអញ្ចឹងហើយបានបុណ្យនេះវាបន្តបុណ្យក្នុងភាសាព្រះអភិធម្មនឹងលោកហៅថាអនន្តរោបនិស្សយបច្ច័យវាបន្តគ្នាអញ្ចឹងមានន័យថាភាពរីកចម្រើនភាពសំណុកសុខស្រួលឱកាសដែលយើងបានជួបបានស្គាល់សប្បុរសនឹងនាំឲ្យកាន់តែរីកចម្រើនទៅរីកចម្រើនទៅផងចឹងថ្ងៃនេះក្នុងពិធីឡើងគេហឋានថ្មីខ្ញុំកណាត្មាភិបសូមប្រសិទ្ធពរជ័យដោយអំណាចទានអំណាចសិលអំណាចភាវនាម្ចាស់គេហឋានបានបំពេញធ្វើថ្ងៃនេះសូមបានកើតកាលវាលគុំតិចតិចំសុខដុមរមនាគ្រប់ក្រុមគ្រួសារជាពិសេសគឺម្ចាស់គេហឋានផ្ទាល់ជួបតែពុទ្ធពោបុណ្យបកាគឺអាយុវណ្ណៈសុខៈពលៈសម្បត្តិ3សម្បត្តិមនុស្សទេពតាសម្បត្តិអស្ចារ្យព្រះនិព្វានម្ចាស់គេហឋានអស់លោកសប្បុរសទាំងអស់ជើញមកជាភ្ញៀវកិត្តិយសប្រាថ្នាពូណាសម្បត្តិណាក៏សូមឲ្យបានសម្រេចដូចបំណងប្រាថ្នាសូមអនុមោទនាណេមោតាសាភិកវៈតោអរហតោសម្មាសម្ពុទ្ធាសាណេមោតាសាភិកវៈតោអរហតោសម្មាសម្ពុទ្ធាសាណេមោតាសាភិកវៈតោអរហតោសម្មាសម្ពុទ្ធាសាមន្តិតពុទ្ធัง សរណัง កច្ឆាមិ ពុទ្ធัง សរណัง កច្ឆាមិ ធម្មัง សរណัง កច្ឆាមិ ធម្មัง សរណัง កច្ឆាមិ ស
សង្ឃំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិទុតិយំបេពុទ្ធំសរណំកច្ឆាមិទុតិយំបេពុទ្ធំសរណំកច្ឆាមិទុតិយំបេធម្មំសរណំកច្ឆាមិទុតិយំបេធម្មំសរណំកច្ឆាទុតិយំបេសង្ឃំសរណំកច្ឆាមិទុតិយំបេសង្ឃំសរណំកច្ឆាមិតតិយំបេពុទ្ធំសរណំកច្ឆាមិតតិយំបេពុទ្ធំសរណំកច្ឆាមិតតិយំបេធម្មំសរណំកច្ឆាមិតតិយំបេធម្មំសរណំកច្ឆាតតិយំបេសង្ឃំសរណំកច្ឆាមិតតិយំបេសង្ឃំសរណំកច្ឆាមិតេសរណៈគហណំបរិបណ្ណំមេផន្តេបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាអតនេទានាវេរមណីសិក្ខាបទំសមាទិយាមិអតនេទានាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិឥមានិបញ្ចសិក្ខាបទានិសាធុកੰកត្វាអបមាទេនិច្ចកលੰសមារខេតាពេងមេផន្តេសិលេនសកតੰយន្តេសិលេនភោគសម្បត្តិសិលេននិពុតੰយន្តេតស្មាសិលੰវិសោធយេសពតុខសពពភយសពរុកវិនិសាយបរតំពលអមកលំសោព្រះករុណាចរនៅព្រះបរតជជ័យយមេអង្គលដើមបីនកាទីវិជាមកវិបត្តិគឺសេចក្តីអន្តរាយទាំងពូដើមបីនឲ្យសម្រេចនៅសម្បត្តិគ្រប់យ៉ាងដើមបីយ៉ាងទុកយ៉ាងភ័យយ៉ាងរោគអស់លោកអោវិនិបត្តិឡងណែសូមឱកាសថ្ងៃនេះបានបងគ្រូធំធំញាតិញោមបងគ្រូពេញវិបុលបងគ្រូដិតវិរៈបងគ្រូប៉ាន់សវុតបងគ្រូបរិយអបរិននិងបងគ្រូសរុនទៅណាហើយកូនចាស់បងគ្រូឆ្លងខ្សែឈុំបងគ្រូឈុំទៅណាហើយនិង
ព្រះសង្ឃគ្រប់ព្រះអង្គដែលបានចូលរួមអញ្ចឹងសូមតាំងចិត្តស្ដាប់នៅព្រះបរិត្តនិងអនុភាពព្រះបរិត្តហ្នឹងគឺមានអនុភាពទៅបានអាស្រ័យកត្តា3សំខាន់ប៉ុណ្ណាទី1គឺព្រះសង្ឃស្វាធ្យាយប្រកបដោយមេត្តាបតីអនុគ្រោះផ្សាយទៅកាន់មនុស្សនិងអមនុស្សទាំងអស់ជំនាញផ្ទះទេវតាកាសទេវតាភូមិទេវតារក្សានៅទីនេះបានស្ដាប់ហើយទី2អ្នកស្ដាប់នឹងប្រកបដោយសេចក្តីគោរពហើយនឹងទី3ការសូត្រនឹងប្រកបដោយព្យញ្ជនៈភាសាបាលីច្បាស់លាស់ចឹងបានក្នុងប្រតិកថានឹងបញ្ជាក់ថាកត្តាទាំង3នេះហើយដែលនាំឲ្យព្រះបរិត្តមានអានុភាពចឹងសូមពុទ្ធបរិស័ទតាំងចិត្តស្ដាប់ដោយគោរពនិងដោយខ្លឹមសារទាំងស្រុងដូចតទៅសូមអនុមោទនាសង្កេកាមេចារូបេងកិរិសេការតាទេចន្ទលេងកេវិមានណេនទេបេរន្ធេងតរវណ្ណកេហានេកេហាវានធំហេខន្តេភូមិអចាយន្តតេវិចលតលវិសម្មេយកកន្ធំបេនីតន្តន្តាសន្តេកេយ៉ាងមុនិវេរវចនាងសាធិវោមេសនន្តធម្មេសវណ្ណកាលោធម្មេសវណ្ណកាលោអាយំភតន្តាធម្មេសវណ្ណកាលោអាយំភតន្តាអ្នកមោតសាភកវេតោអរហតោសម្មាសម្ពុទ្ធាសនមន្តាសាភកវេតោសម្ពុទ្ធាសនមន្តាសាភកវេតោអរហតោសម្មាសម្ពុទ្ធាសាសម្ពុទ្ធេអន្តវេចសហសកេបញ្ចសតាសហអាសាណេនេមេមិសេរសាអាហង្តេសង្ឃធម្មัญចសង្ឃัญចាអន្តរេណេនេមេមិហង្គនមការានុភាវេនអបន្តវេអនេកាអន្តរាយាបេវេណាសន្តអសេសតាសម្បន្តេបញ្ចបញ្ញាសញ្ចចតវេតេសសតសហសាណេនេមេមិសេរសាអាហង្តេសង្ឃធម្មัญចសង្ឃัญចាអន្តរេនមេហង្គនមការានុភាវេណហន្ត្វាសម្បេឧបន្តវេអនេកាអន្តរាយាសម្បន្ធេនវន្តរសតេអន្តចន្តាល័យសសហសកេវេសតេសតសហសានិនេមិសេរសាសង្ឃធម្មัญចសង្ឃัญចាអន្តរេណនមិមិហង្គនមការានុភាវេណហន្ត្វាសម្បេ
អនេកាអន្តរាយាបវេណសន្តអសេសន្តោបនិទេនតោបន្តាយតថាគតាសច្ចសបារមិយោទសបារមិយោទសបារមន្តបារមិយោបញ្ចមហាបរិញ្ចាកេតេសោចរិយាបញ្ចមំភវេវេកន្តំជាតំអភិនេខមនំបធានចរិយំពោធិបាលង្កេមិរវិជ្ជយំសម្បញ្ញតាញាណំកន្តរធម្មេតិសម្បេបមេបន្ធគណេអវេញ្ចន្ទ្វាវេសាលយាតិសុបាការន្តរេសតិយាមបរន្តង្ករន្តោអាយាស្មាអនន្តន្តេរោវយការញ្ញចេតំឧបានថាបេត្វាកោដសតសហៈសតេវតាយាសានំបដិកណហន្តិយញ្ចវេសាលយំបរេរោគិមនោសទ្ធំភេកសម្ពតន្តវេធម្មបមន្តរធិបេសបរតន្តំភណមមហេយានិធភូតានិសមាកតានិពុមិយតលេខេតថាកតាំងទេវមនោសពោចិតាំងពុទ្ធំខាងនមាសាមេសវតតហន្តយន្តនមិតំអវមង្គលញ្ចយោចាមនីបោសកណាំតសពនាងអកន្តំពុនទេធម្មាសង្ឃានុភាវេនវិញ្ញាសមេនតតងខំបន្តាចនន្តោកាភយាបន្តំកាបតាចនេសោកាហន្តសាបេបេបានេណោអេតាវតាចាមហេហេសាបតាំងបញ្ញសម្បទាំងសម្បេតេវានមោតន្តសាបេសម្បតេសិនតេតន្តសាធិយសៃឡាំងរាខន្តសាបតិយភិវេនីភិរតាហន្តកាយឆន្តទេវតាកតាសម្បេពតិយបលបតតាមអរហន្តានញ្ញតេចេនរខੰផន្តិមិសាពិសោជាយន្តំពោធិយមូលេសាខានាងនន្វេចយាហោចយាសចយមង្គលេអបរាជិតបាលង្កេសីសេបថាវិបោខារេអភិសេកេសម្បពនអង្គំបានតាបមោតតេសនាងកហន្តាំងសមង្គលាំងសពពេតាំងសហន្តតាំងសកណាលសមហន្តោចសយានទាំងកាយកម្មង វាចាកម្មង បត្យខណង បត្យខណង មនោកម្មង បណៃទេតេ បត្យខណា បត្យខណា នៃកាត្វាងបតេខេនេភវតសាពមង្គលាំងមង្គលទាំងពួងចូលមានដល់នារាខន្តសាពទេវតាសូមទេវតាទាំងអស់បីបាយរសានៅអ្នកនុភាវេនៈដោយអនុភាពនៃប្រពន្ធជាម្ចាស់រាល់ព្រះអង្គសព្វធម្មាអនុភាវេនៈដោយអនុភាពនៃព្រះធម៌ទាំងពួងសព្វសង្ឃាអនុភាវេនៈដោយអនុភាពនៃសទ្ធាសោថៃភវន្តតេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលាសាធុសា
មាំងធម្មិយោខាលេតោទុសោធម្មោខមតតង មាំងសង្ឃិយោខាលេតោទុសោសង្ឃោខមតតង មាំងបន្តសំបែមកខាងព្រះសង្ឃព្រះពុទ្ធរូបស្នងអង្គយើងវេនឹងវាយនោះណាថ្វាយដល់សម្តេចព្រះរមគ្រូនេះយើងទាំងអស់គ្នាសូមអនុមោទនាអ្នកមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធាសៈអ្នកមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធាសៈអ្នកមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធាសៈឧកាសៈពុទ្ធពោជាងធម្មពោជាងអាហារបណ្ឌបាតាំងឧតកាំងភេទសជាងពោជីមៈទុតិយាមពេតតិយាមពេពុទ្ធពោជាងធម្មពោជាងសង្ឃពោជាងអាហារបណ្ឌបាតាំងឧតកាំងភេទសជាងពោជីមៈសូមអនុមោទនាសាធុសូមចេញឡើងថ្វាយខ្លួនឡើងបាយតិចមកបាទឡើងមកឡើងថ្វាយមកលើកថ្វាយលើកភេទចៈខាងនោះផងណាអត់មានផលផលឡើងអីទេបាំងស្កូលបាំងស្កូលវិញពេលតែទៀតពេលចាំតិចចៅតិកាមករកែពុំសុលណាណាស្អែកអូអូអញ្ចឹងសម្រាញ់គូកំណើតផងអញ្ចឹងប្រគេនតៃទៀនលោកសិនទៅហ្នឹងហើយហើយប្រគេនតៃទៀនមញ្ញាឡែងជាប់ប្រកក់កូនគេញោមកូនទាវនោះគេមានកូនថ្មីដបងគេសុបាយចិត្តគេដល់ចង់ទៅជាប់កម្មវិធីគេឡានគេទៅបោះនេះមកមកជួយទៅលឿនឡានមកអត់ជួយឡានមកមួយឡានមកទៅឡានទៅប្រកបនេះអញ្ចឹងសុំនឹងឲ្យប៉ឲ្យប៉អូខូកំណើតអាយុវតនៈមង្គលប្អូនប្អូនស្រី UE ហើយនឹងឡើងគេអឋានគេហមង្គលផងអាយុវតនៈមង្គលផង2អាយុវតនៈមង្គលចម្រើនបច្ចុប្បន្នហើយគេហមង្គលឡើងផ្ទះអញ្ចឹងថ្ងៃនេះមង្គលដល់12អញ្ចឹងបានម្ចាស់ផ្ទះអញ្ញឹមអញ្ញែមនឹងសុបាយចិត្តណា
សុខោតយៈសុខោតយៈនោះវាសុបាយចេញពីក្នុងចិត្តណឃើញព្រះអង្គព្រះអង្គច្រើនរិទ្ធសុបាយជាងនឹងទៅទៀតតកណាសុបាយជាមួយព្រះសង្ឃឃើញព្រះសង្ឃច្រើនសុបាយហ្នឹងអាហ្នឹងសុបាយហ្នឹងសុបាយជាអរិយទ្រព្យហើយសុបាយមាន2អរខ្លាំងណាអញ្ចឹងជាប្រសងមិនមានអ្វីក្រៅតែពីខំបដិបត្តិខំប្រតិបត្តិដើម្បីបានប្រយោជន៍ជាគុណធម៌ផ្សាយបុណ្យកុសលជូនញោមញោមណែដែលលោកមានសទ្ធាជ្រះថ្លាឃើញប្រសងសប្បាយចិត្តអញ្ចឹងឲ្យបាននៅក្នុងពុទ្ធសាសនាមានជាតិមួយព្រះបរមពុរិស័ទកើតជាតម្រៃឆាត់តាន់ជាស្ដេចនៃតម្រៃកុំថាឡើយសពមកឃើញប្រសងសំបីតែឃើញសម្ពុតការសាវកហ្នឹងឃើញតែស្បងជាពោហ្នឹងគ្រាន់តែឃើញប៉ុណ្ណឹងខណៈដែលពេលខឹងក៏คลายទៅជាលែងខឹងបានដោយសារតែជ្រះថ្លាចំពោះហ្នឹងស្បងជាពោពណ៌ពណ៌ក្រហមណាដល់ពេលជ្រះថ្លាអញ្ចឹងទោះបីជានាយព្រៀនព្រៃប្រុងមកប្រហារនឹងព្រួយប្រងសម្លាប់ខ្លួនមានសមត្ថភាពអាចសម្លាប់ព្រៀនព្រៃពេលនោះបានតែព្រៀនព្រៃលាស្បងជប៉ុនហ្នឹងអាកំផឹងខឹងក្រោតទាំងប្រមាណក៏ស្រាកចុះភ្លាមហើយក៏សួរព្រៀនព្រៃថាអ្នកឯងក្នុងចិត្តកាចសាហាវប៉ុន្តែហេតុអីបានអ្នកឯងស្លៀកដណ្ដប់សម្ពុតកាសាវៈដែលជាសម្ពុតតំណាងដោយសេចក្តីបរិសុទ្ធសេចក្តីមេត្តាអ្នកឯងមិនសមនឹងប្រើសម្ពុតហ្នឹងទេបានជាព្រៀនព្រៃថាខ្ញុំប្រើនេះប្រើដើម្បីជារនាំងការពារព្រោះខ្លាចគ្រោះថ្នាក់កើតឡើងជំលាដើម្បីឲ្យអ្នកឯងឃើញទៅកុំឲ្យអ្នកឯងសម្លាប់ខ្ញុំណាអញ្ចឹងញោមញាតទាំងឡាយណាដែលមានសទ្ធាជ្រះថ្លាបងអោនចិត្តគោរពប្រតិបត្តិចំពោះគុណប្រពុតគុណប្រធរគុណប្រសងនោះឈ្មោះថាញោមញាតបានសន្សំនៅអរិយទ្រព្យពិតប្រកបថាត្រៃទ្រព្យរបស់សារិយទ្រព្យនេះចោលលួចក៏មិនបានភ្លើងឆេះក៏មិនបានតែញោមសំទៅអានឹងបោះញោមហើយតើញោមណាឧទាហរណ៍ញោមមានចិត្តមេត្តាញោមមានសទ្ធាចិត្តថ្លាអានឹងបោះញោមហើយនឹងខ្លួនទ្រព្យក្រៅពីនឹងព្រះអង្គមិនឲ្យឈ្មោះថាអរិយទ្រព្យទេដោយសារអីព្រោះវាអាចបាត់បង់នៅថ្ងៃណាមួយមិនខានដូច្នេះវាមិនស្ថិតនៅក្រោមអំណាចរបស់យើងជារៀងរហូតទេចឹងមានថាខំបង្កើននៅសេចក្តីមេត្តាបង្កើននៅបញ្ញាមានមេត្តាហើយត្រូវមានបញ្ញាទៀតបានជីវិតវាជោគជ័យអ្នកខ្លះបានតែមេត្តាអាណិតដាក់ទៀនប៉ុន្តែខ្វះបញ្ញាអានឹងពិបាកជីវិតវាពិបាកចឹងត្រូវមានបញ្ញាមួយជាត្រីវិស័យសម្រាប់ជីវិតមួយទៀតចឹងបាទអាត្មាឃើញដូចធ្លាប់រៀនជាមួយអាត្មាបង្ហាត់នៅសេអនុរាជនឹងបានឃើញមកជាប្រាប់ថាកុំស្លូតពេកយើងស្លូតប៉ុន្តែយើងមានបញ្ញាមួយនៅនឹងផងដូចនាគរាជមួយចង់បដិបត្តិសំសិលដល់សំសិលសួរទូលសួរព្រះអង្គថាព្រះអង្គអើយខ្ញុំកណាចង់កើតទៅជាមនុស្សហើយអត់ចង់កើតជាកំណើតនៃសត្វដេរឆានចឹងទេបានព្រះអង្គសម្ដែងថាអើអញ្ចឹងរក្សាសិលទៅជាតិក្រោយបានទៅជាមនុស្សទៅពេលរសារសល់ទៅអាក្មេងក្មេងនោះវាឃើញពស់នាគរាជអីចឹងមកវាចាប់ហែកមាត់ហែកអីចឹងវាឃើញស្លូតនោះចុះសុំសិលហើយលែងកាចយកស្លូតទៅហែកមាត់ចុះក្មេងទាញកតុយទាញអីយកឈើឆ្កឹះអីចឹងទៅ
ដល់នាគរាជនឹងបាក់ទ្រាំពេកទទួលព្រះអង្គនឹងព្រះអង្គអើយខ្ញុំកណាពិបាកទ្រាំណាស់ពួកអាក្មេងនឹងវាចិត្តតែមកលេងខ្ញុំកណាពិបាកតាំងសិលណាបានព្រះអង្គសំដែងថាហីជនអ្នកឯងមានអំណាចធម្មជាតិមួយមិនប្រើអំណាចនឹងប្រើបញ្ញារបស់អ្នកឯងទៅជុះបញ្ញាគេព្រោះភ្លើងប៉ុនកំព្រោះចំក្មេងព្រោះនៅខាងក្រៅវាឃើញវាខ្លាចអញ្ចឹងណាបាទនេះគឺអូមែនបានត្រឡប់ទៅវិញក្មេងមកលេងព្រោះនៅខាងក្រៅអាក្មេងឃើញភ្លើងហ្នឹងវាអត់ហ៊ានមកលេងទេណែញោមញាតណាមានមេត្តាតែត្រូវមានបញ្ញាមួយផងទើបជីវិតរបស់យើងហ្នឹងវាសុខចម្រើនហើយនឹងជាសូមអនុមោទនាសាធុបោសាពីតិយោវិវាយចន្តសាបរោគោវិនាសន្តមេតេភវៈធន្តរាយោសុខៃតិឃាយុកោភវៈអភិវិតនសីលេសនេចំពុទ្ធិបច្ចាយិនោចត្តារោធម្មាវត្ថន្តេអាយុវណ្ណោសុខังពលังមង្គលទាំងពួងចូលមានដល់អ្នករៈខន្តសាបតេវតាសូមទេវតាទាំងអស់បីបាយរសានៅអ្នកសាពពុទ្ធានុភាវេអ្នកដោយអនុភាពនៃប្រពន្ធជាម្ចាស់រាល់ព្រះអង្គសាបធម្មានុភាវេអ្នកដោយអនុភាពនៃប្រធរទាំងពួងសាបសង្ឃានុភាវេអ្នកដោយអនុភាពនៃសទ្ទាសោថៃភវន្តតេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពពេលាសាធុសាធុសាព្រះបតោសូមតាំងចិត្តសាច់ផលណាសូមជួនមេផលចំពោះទៅដល់មេដាបេដាគុណទ្រូអបជាយាចាគុណញាតកាប្រាំពីសំដានជីដូនជីតារស់នៅក្រីណាលោកចង្កែថាសូមជួនមេផលកុសលកម្មការសូមសុខសែនសានដល់ឋានផលគុកយ៉ាងកែងចេកុសលកម្មងកាត់តាពេងកិរិយាមេមេកាយេណវិជាមេនសាទិតសេសកតាំងតាសានយីណោអន្តយេចសន្តាអាសានយីណោកតាំងបញ្ញផលាំងមៃហង្សាពេពីកីបវន្តោតេយេតាំងកតាំងសវតិតាំងកិនបញ្ញផលាំងមៃយេយេចតន្តនជាណំទេទេវីកន្ធានិវេតយងសាពេលោកកម្មយេសន្តាជីវន្តាហារហេតកា